បាក់ហើយកងតមហងអឡោះស៊ុបហានវតាឡាមនុស្សយតអ៊ីស្លាមបោះមងគេកងកាត់ហងអឡោះទីត្លាំឌុនយ៉ាអឡោះស៊ុនហ្វីរម៉ានទីត្លាំអល់កូរអានឡាយោមយតាធករុលអ៊ីនសានម៉ាសាមណានីឡាបាក់ហើយណានមនុស្សយតអ៊ីស្លាមបោះមងគេកងកាត់ហងអឡោះយ៉ានីទីត្លាំឌុនយ៉ាឡាមយារសាកាអឡោះស៊ុនហ្វីរម៉ានឡាយយោមអ៊ីឌីយ៉ាស្ទូរុនណាសអស្តាតលនីរោអាម៉ាលហុំមណានីឡាបាក់ហើយណានមនុស្សយតកោមកបោរតយតកោមកបោរម៉ៃទាំងផងទាំងផងអន្តរណៃអគិកងកបហឿនខានកាត់មងអាម៉ាល់កាត់ណលំមតិកូស៊ីនប៊ីទាមហ្មាត់សាឡឡាហូអាឡៃហ៊ូសាឡាំហូរីវយ៉ាត់មងអឡោះស៊ុនដាឡាអឡោះហ្វីរម៉ានឡៃយ៉ាអ៊ីបាឌីអិនណាម៉ាហ៊ីយ៉ាអាម៉ាលុគុំអ៊ុះស៊ីហាឡាគុំធុំម៉ាវ៉ាហ្វីយ៉ាគុំអ៊ីយ៉ាហាហ្វាមនវជដខៃរ៉ាន់ហ្វលយ៉ះម៉ឌីឡាومن وجد غير ذلك فلا يلومن الا نفسه رواه مسلم من ان يلا الله سبحانه فرمان لا وهيلن كاو سبيق بق نيونن شي اعمال فونغ هي كاو قطغا كاو غسام بيق بق فونغ هي اتاي منن كاو بلسان بق فونغ هي هايدن هاي هاي نيو هو تطول بلسان سيم كني بق نيو شكر نبا الله سبحانه وتعالى كني بق نيو ميوم نبا الله سبحانه وتعالى تن هاي هاي كون نيو هو تطول بلسان سيم اونن កញ្ញាពញ្ញូទីបទួយហើយអង្គកែមងគូបញូអីនឹងជួយរវិយតញូមុស្លិមកែគីយ៉ាម៉ាត់ជីកែកងគូពាក់គូពឹតទំពីយ៉ាអង្គបតដាងទិសស៊ីអល់ឡោះស៊ុបហានហូវតាឡា